ញោនគួយខាងកើតខាងខ្មៀយទេនោះខ្មៀយខាងកើតនោះមាញ់ទៅខាងខ្មៀយលើកផុតទេអាមេអស័យឲ្យបោយរុញទៅតាក់គ្នាកើតទៅអត់ទេកុំឲ្យទៅជ្រួយអង្គជ្រួយបងឯងហ្នឹង